មានមន្តស្នេហ៍ឈឺហើយមិនងាយជាទេរួនស្នេហ៍ដងមិនបានដងមិនបានថ្ងៃរះលិចវិញបានThank you.
សាមរីគួតាប្រងឯណាដាច់ចិត្តថនតមរីតរុត្រីរុត្រីតក្រៃសាយអបារាសំសាមរីកតាក្រុមឯណាបានចិនអនុប្រណីតរុត្រីរុត្រីលោកត្រៃវិស័យអបសារាលោកត្រៃវិស័យអបសារាមិនឈៀងបាញ់ឈិនឲ្យគិតណាឡើយកាត់ទុកគួរទ្រូងរួងរឹកស្មៃសាយរួចចិត្តឲ្យដាងលើបារារវើរវាញួយណាយបាច់ដងសោមយល់សោមក្នុងពុំស្នេហាចង្អៀតចង្អល់ខ្វល់នឹងវាសនាសំណាងបានចាស់ហើយយ៉ាងត្រត់ឆ្ងាយស្រណោកស្រណោកវាយករឿងដើមវាដកមកហើយលើតាមក្រៃស្នាយធ្វើមកស្ទឹងមិនពឹងអែកាយនឹករឿងទាំងឡាយកន្លងផុតទៅចំណៃមួយម៉ាត់ខំកាន់ចែកគ្នាលឹកយករងញាក់លឹកលើផ្លូវ
ាំខំលើទ្រូងដឹកជាប់ប្រឡើងស្នាមស្មែប្រដៅអោយបងដឹកអូនសាសងសំដីបូនផ្ដំប្រថ្លៃកុំមានថ្មីបបលែងស្រីឡើយរួមគ្នាគ្នាមួយគ្រាសិនចុះណាថ្លៃសូពិសីកុំព្រួយណាប្រោះនឹងអើយមួយជានាងមានតែរូបអូននេះហើយជាដុំកាយបំភ្លឺចិនឡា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 មកនៅចងចាំសម្បត្តិមិនប្រែក្បំចិនចោលស្រីនេះសាច់សាសេលោថ្ងៃសសស្នែបងនឹងអូនដូចគង្គាមិនអាចកាត់បានWe'll be right back.
ាសិនចងណាថ្លៃសូមពិសីកុំព្រួយណាប្រលឹងអើយពួកជានាងមានតែរូបអូននេះហើយជាដូចកាយបំភ្លឺចិនLa la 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 Bong na chong cham som bop Mun prai ka bon chan chao su Nek sach sa say Lut ngay so soតែបងនឹងអូនដូចគុំគាមិនអាចកាត់បThank you.
ងខាស្នេហាមិនទៀងជួនរាំងជួនភ្លៀងមិនទៀងតោះឡើយមិនថាមនុស្សស័ក្តិក្តីវិបាកមានគ្រប់អាត្មាសោះរួមក្នុងជាតិនេះរួមអើយសើប្រាំងក្រងជីវិតអាផតជីវិតនោះណែហាមានអាកំបាំងឲ្យទ្រូងញាប់ញ័រចំប្រកធម្មរងងប់ក្តីអាឡាយចិត្តលះបង់ត្រង់ត្រាប់តាមកម្មទ្រូងអើយទ្រូងខ្ញុំក្រៀមក្រំសើកសិនខ្សាយទូតាលះបង់ចាស់ចោលក្តីសុខតទួលសុខទាំងខាងក្តីរីរីតាមព្រះវាសនាកត់នឹងទៅរឿងរ៉ាវក្តីស្នេហ៍មិនចេះចប់ទេណែរយពាន់យ៉ាងនៅក្នុងលោកាលឿនស្នេហ៍ថាបងគួរតបក្រៃណាចិន្តាប្រាថ្នាជាងឆ្ងាយរៀងរៀងរស់រងកម្មប្រចាំរាល់ថ្ងៃនាំខ្មាំងពុកផែនដីទូកใสប្រសើរជាងជីវិតរស់នៅលាត្រូវយ៉ាងនេះពួកខ្មាំងពួកផ្លាស់ពួករៀងនឹងជីវិតអាចកំបាំងជីវិតអាចកំបាំងក
ាត់ចិត្តទាំងហាឡៃហាឡៃហាឡៃThank you.
ំផ្លាញដីស្រែបំបាត់ទាំងពូជទាំងនាមជាតិនេះអាផងរួមនៅមិនគប់ទឹកណានរហំមានអើគ្មានម៉ាគេគំរាមខ្ញុំសូមសងជាលោកសាយស្វាមរួមកុំកិនទៅមុំថាមិនលើកដាក្លោយសូមឡើងបងចង្រៃស្វែងរកជ័យបីទៀតមានយើងជាតិអើយយ៉ាឡើងជួយលើតំកើកុំនៅក្នុងចំណោះពូកឡោអោយដល់ឡងឡាយបើចូលស្លំយើងក៏ស្លំដែរThank you.
ញរាល់ខែរាល់ថ្ងៃឃើញតែខែខ្ញុំដូចកូនជ័យនៅក្នុងមុខគេគង់គ្មានអ្វីសប្បាយលើខ្ញុំទេមិនយាខាងដែរមិនយាខាងដែរខ្ញុំមិនទៅទេមានម៉ាយក៏ជាស្រីចូលស្ដីស្រមុំដល់ទេមានអ្វីជូនគេទេឬបើខ្ញុំស្នេហ៍ទាំងរីកគេបាបណាស់ក្លែងរួងហើយមើលរូបឆោមមើលរូបឆោមសក់សំទាំងព្រមក្រមុំល្មមល្មមចាញ់តែមាត់ឈឺឆ្ងាញ់ឆ្នាំចាំងពេញខ្លាញ់ប្រឡាញ់ពេញចិនដាដូងទីងយ៉ាងណាគង់ចាញ់ស្មារហាម៉ៃមួយភ្លើងដែររលពេញកំឡុង
បែកកំព្រៀនាងអើយនាងចនៃស្រីគ្មានស្រីទៀងសោះអូនចាចោលហងប្រាំងចាយអូនព្រៀបឫស្នាដោយអីវត្តលួងតាមថ្មងយខ្ញុំគង់ធួនខ្វាយខ្វល់ក៏ព្រោះអរចាយនាងចអូនរីដែលបងពេញចិត្តស្មើនឹងជីវិតគឺបាញ់ចិត្តពេញកលយានណីមានតែអូនទេដែលចិត្តបងបំណងបែកទីក្រោមមេឃលើដីគ្មានស្រីចំបានតាំងពីកើតមកបងមិនដែលឃើញឡើយណាអូនរូបដូចជាសូនពីសួគ៌ាឋានរួមសមរងសំផងទាំងប្រាំបំភ្លេចមិនបានខ្វល់ខ្វាយផ្ទានរាល់សាយបាទរៀមចង់បានតែបាញ់ចិត្តពេជ្រកលលានៃទុំបីលំបាក៏ខំសងបាទបើសិនបានទុយានមកហើយមិនអោយឃ្លាតរាប់100ជាតិបងសូមផងបីបើសិនជាវាចាមិនសមនាំអន់ចិន្តាព្រមតែមេត្តាណាកល្យាណីកុំបំភ្លេចពីងពេញសំដីតែរត់សាយព្រៃវរស្មីនៃចន្ទ្រាចង់បានតែបាញ់ចិត្តពេជ្រកលលយាណីទុំបីលំបាក៏ផងសងបាទបើសិនបានព្រះមកហើយមិនអោយឃ្លាតរងរយជាតិបងសូមថ្នមដៃបើសិនជាវាចាមិនសមរួមអន់ចិន្តាសូមតែមេត្តាណាកល្យាណីកុំបំភ្លេចពីពេញសំដីតែសំសាយព្រៃអង្គរស្មីនៃព្រះចន្ទ្រាអង្គរស្មីនៃព្រះចន្ទ្រាអញជិះរមអញជិះរមរមសប្បាយ
ផាំងផាំងសូរ៉ាឲ្យស្រវឹងសំឡឹងស្រីល្អអស់មកគុំស្នេហាស្រីដូចកាត្រោកមែនស្រីដូចកាក្រអូបមែនណែនាងណែនាងពណ៌ក្រហមណែនាងណែនាងពណ៌ក្រហមនោះគេនោះនោះគឺលោកប្រុសឬទេណែឬមិនស្នើប្រាំគេទៅម្ដេចទៅនាងនៅស្ងៀមអឹមហ៊ៀមមិនហ៊ានឆ្លើយព្រោះនឹងហើយត្រឡាញ់នាងព្រោះនឹងហើយត្រឡាញ់នាងរំទៅរំទៅរំទៅនាងរំទៅរំទៅរំទៅនាងរំទៅនាងខ្ញុំនឹងជ្រៀងណានាងណាផាំងផាំងសូរ៉ាផ្លែបារីឃើញស្រីដូចទេវតាអ្នកណាថាមិនស្នេហ៍អូស្នេហ៍អូស្នេហ៍គឺខ្ញុំឥតមានតែថ្មីរួមនៅឥតណីគឺរួមនៅបាយពីគ្នារួមឥតផងខ្ញុំនៅក្នុងចិត្តខ្វះក្តីពិតណាស់ប្រាថ្នានៅឯការទូទួលឥតលះហើយគេ
លអូនកាត់ចិត្តឃ្លាតចេញពីរូបមកទៅហើយបងរស់នៅក្នុងគុំដែលគ្មានអ្នកណាចិនមកនៅតែគុំទាំងចិនក្តីសង្ឃឹមអិនបែកបាក្នុងចាំតែគ្មានរាំងណីឯងដៃរួមតូចតូចចំពោះមកព្រោះបងគ្មានពីតែរួមចាំតែមួយចាំរៀមស្អាតមានអាយដែលអាចទោះបីរូបបងគ្មានចាងពីលោកនេះទៅក៏ចង់បងនៅចាំតែរូបស្រីជាអ្នកជំនួសជីវិតបងដូចមានមានយូសង្ឃរាមកពុនលេចទូតែថ្មីណែកតៃម្នាកចាក់ពីលោកនេះទៅក៏ចិនបងនៅចាំស្នែរូបស្រីនេះជីវិតបងដូចមានវាយូសង្ឃរាមកពុនលេងទូតែជាអ្នកខ្វៃម្នាក ដូចជើងមករើមព្រាំងសំបូរខាងណាស់ទីឲ្យច្បាស់យ៉ាងនឹងមួយ
យណាស់ប្រពន្ធច្រើនម្លឹងមកតែពីពួកនឹងស្វាក់អញ្ចឹងណាអូនបងជាពូជធ្លន់ឆ្វាំងមៀបង4-5នាក់ត្រីតាស្បាំងរត់លូនពូជបងជាពូជធ្លន់ឆ្វាំងមៀបង4-5នាក់ត្រីតាស្បាំងរត់លូនតាទៅណាទៅតាមដោយហើយក្បួនដល់កាត់មកខ្លួនម្នាក់3-4យ៉ាងតិចពូជនឹងមិនដឹងយ៉ាងម៉េចញ៉ាំងដាក់ត្រីបន្តិចវិញបងវិញឡើងទាំងឯបងពូទាយហើយថាមានបិជ្រីស្នេហាច្បាស់អចារ្យជាច្បាស់ឯបងពូទាយហើយថាមានបិជ្រីស្នេហាច្បាស់អចារ្យជាច្បាស់មានប្រពន្ធដូចជើងរើមព្រាំងសម្បូរខាងណាស់ទាយឲ្យច្បាស់យ៉ាងនឹងទួយណាស់ប្រពន្ធច្រើនម្លឹងមកតែពីពួកនឹងច្បាស់អញ្ចឹងណាអូនពូជបងជាពូជធ្លាប់ឆ្វាំងមៀបង4-5នាក់ត្រីតាមស្វាំងរាប់លូនពូជបងជាពូជធ្លាប់ឆ្វាំងមៀបង4-5នាក់ត្រីតាមស្វាំងរាប់លូនតាទៅណាត្រីតាមដោយខែក្បួនដល់កាត់មកកូនម្នាក់3-4យ៉ាងតិចពូជនឹងមិនតាំងយ៉ាងម៉េចយ៉ាងដាក់ត្រីបន្តិចវិញបងវិញឡើងទាំងឯបងពូទាយឲ្យថាមានបិជ្រីស្នេហាច្បាស់អចារ្យជាច្បាស់ឯបងពូទាយឲ្យថាមានបិជ្រីស្នេហាច្បាស់អចារ្យជាច្បាស់មានប្រពន្ធដូចជើងរើមព្រាំងសម្បូរខាងណាស់ទាយឲ្យច្បាស់យ៉ាងនឹងពួយណាស់ប្រពន្ធច្រើនម្លឹងមកតែពីពួយណាស់ច្បាស់អញ្ចឹងណាអូនអន្ត្រៃអស្រីមុនយើងបែកនេះធំដឹងដល់ទេស្នាចាថាប្រត់ណែរូបគួងធន់ខាំងក៏គុំបានថ្ងៃថ្មីថ្ងៃស្រីនឹងបងរីមងសូមគ្រៀងលីជាពុនាទៅកាន់ទាំងណែនកាន់ចិនសុទ្រមបាននៅទ្រូងបាននឹងថាមកស្រែកតាឲ្យបងស្រែកប្រាប់ទៅអ្នកណាពូកលាមុងលាខ្នើយកេងកោពីនេ
ក្រៀននឹងវើជួបដល់មិនញពេញស្រណោចុងស្នាតែគួរខ្លាគួរតែមិនដៃក៏ថ្ងៃស្អែកថ្ងៃបាយកាន់ផ្ដាច់ចំណោក្រៀននឹងវើជួបយមនៃទាំងស្រណោចុងស្នាតែគួរខ្លាគួរតែស្័យកាថ្ងៃស្អែកថ្ងៃបាយកាន់ផ្ដាច់ចំណោណែអាបានដាំដែលតាមថាស្មង
មិនប្រែចិនបាវ៉ាបងជាអូនហើយចំណាយសង្ការណាត្រង់ត្រីបងមិនជាស្មងលោកស្រីគុំមានថ្មីឡើយណាពេលគឺស្នេហាបងMy lad.
នាងណែនាងក្រមុំក្រមុំណែអូនសំអើយសំចង្កេះមួយក្បាលចង់ចាប់ណាស់ខ្ញុំព្រឹករំទុំក្រមុំនាងកាឆ្នាំអីព្រឹករំទុំក្រមុំនាងកាឆ្នាំអីលេយេយោយោយេលេវឌីលេយេយោលូឌីអូយអីក៏ឡំណេះទេអីក៏ឡំណេះអូនតារូបអូនគូនចើអ្នកណាជាមនុស្សលោកឬក៏ជាទេវតាត្រូវអូជាកាចំតាចំភ័យអូក្នុងលោកាយស្រីល្អជាងគេលេយេយោយោយេលេវឌីលេយេយោលូឌីរូបអូនកូនចៅអ្នកណាជាមនុស្សលោកឬក៏ជាទេវតាត្រូវអូជាផ្កាចំតាចំដីអូក្នុងលោកីស្រីល្អជាងគេលេយេយោយោយេលេវឌីលេយេយោប្រណីសុំប្រណីបងអូនសុំទានអីណានួនលោកអងថាមកមួយម៉ាត់មួយម៉ាត់មកអងឬស្មែស្នងឲ្យបងចង់កព្រោះស្រីសុំប្រណីប្រយ័ត្នបងស្រីព្រោះអូនអូឬទៅប្រលឹងក្តីគុណនឹងព្រៃខាងនឹងបងក្តីប្រែហាទេណានួនលោកចាំបងអង្អែលថាវិញណាស្រីឲ្យសួរទ្រាំសួរទ្រាំដេកទៅបារូបើដូចការីមេចង់តែក្តែងញ៉ាំប្រាំលើស្រីព្រនៃគង់ខាងណាប្រលឹងអើយក្តែង
ចាបងមិនមែនក្តីសុំលាប់ទេដេញស្នេហ៍អូមីចិនតាដេញថាវិញឲ្យស្រីចាំថាដេញអនុសាមិនអាចភ្លេចបានក្តីសុំលាប់ទេដេញស្នេហ៍អូពីចិនតាដេញថាវិញឲ្យស្រីចាំថាដេញអនុសាអាចភ្លេចបាន